លោកអ្នកនាងកញ្ញាជាទីមេត្រីតិចច្រឡំប្រទេសគេនៅប្រទេសខ្មែរទេពិតជាស្រស់ស្អាតខ្លាំងណាស់ទតិភិបវត្តទួលរាជជាតិថតពីជ្រុងម្ខាងនៃដងទន្លេផុសរូបព្រះពុទ្ធនិងវិហយ៉ាងត្រដឹមត្រដែកភូមិបិនគឺជាពេលវេលាដែលបានជុំជុំគ្រួសារធ្វើចង្ហាន់ទៅប្រគេនព្រះសង្ឃគង់នៅតាមវត្តអារាមនេះនេះ សម្រាប់អ្នកដែលអត់ដឹងថាទៅវត្តណាជាពិសេសអ្នកនៅភ្នំពេញដែលមានបំណងចង់ទៅវត្តស្្វើបុនហើយក៏ចង់ទៅរកកន្លែងស្អាតដើម្បីលំហែនៅจิตភ្នំពេញផងនោះថ្ងៃនេះសូមណែនាំវត្តអារាមមួយដែលមានបុជានិយដ្ឋានបែបព្រះពុទ្ធសាសនាល្បីរន្ទឺក្នុងក្នុងស្រុកកោះធំខេត្តកណ្ដាលនោះគឺវត្តទួលរាជាវត្តទួលរាជាមានទីតាំងទីតាំងខ្ពស់មួយនៅតាមមាត់ទន្លេបាសាក់ near ត្រៃកាំងកើត ដែលស្ថិតនៅភូមិប្រេតដុលឃុំពោបានស្រុកកោះធំខេត្តកណ្ដាលដែលជាពុជានិយដ្ឋានមួយដែលភ្នៀវទេចរអាចមកទស្សនាព្រះពុទ្ធបដិមាមួយអង្គយ៉ាងធំដែលត្រងគង់សមាធិដែលមានពណ៌ចាំងឆ្លុះតិទៀងដល់ភ្នៀវទេចរមិនតែប៉ុណ្ណោះទីនោះក៏មានបាក់ឬឋានស្អាតអមជាមួយនឹងទេសភាពស្អាតពោតជាមួយផងដែរ ព្រះសិនបើលោកអ្នកទៅដល់វត្តទូរជាលោកអ្នកនឹងលွမ်းមាត់សរសើមិនដាច់ពីមាត់អំពីសម្បត្តិផលជាចរានរំលឹកដោយកបូកបាច់ហើយជារជ្ជនាបតខ្មែរសុទ្ធសាធជាពិសេសព្រះពុទ្ធរូបដែលគង់ព្រះភ្នែនដែលមានគម្ពោះខ្ពស់ត្រដែតអាចធ្វើឲ្យយើងសំឡឹងមើលពីចំណាយហាក់បីដូចជាផ្ទៀងគំនូដ៏ល្អវិចិត្រដែលពុះនៅក្នុងដាលវិហាហើយក៏មានព្រះពុទ្ធបដិមាប្រော့ណិកគង់ព្រះភ្នែនដែរ បើយើងសម្លឹងមើលនៅពីមុខយើងឃើញថាពិតជាមានសោភ័ណភាពស្រស់ស្អាតគួរជាទីជ្រះថ្លានៃព្រះពុទ្ធសាសនិកជនគ្រប់ majjathan ក្រៅពីនេះក៏មានសំនងយ៉ាងច្រើនរាប់មិនអស់ទៀតត្រូវបានសាងសង់ឡើងនៅទីនេះ